អ្នកនាំពាក្យក្រសួងព័ត៌មានជំរុញឲ្យមន្ទីរព័ត៌មានខេត្តកំពង់ចាមបង្កើនការច្នៃប្រឌិតផលិតមាតិកាទំនើបដើម្បីប្រយុទ្ធប្រឆាំងព័ត៌មានក្លែងក្លាយអ្នកនាំពាក្យក្រសួងព័ត៌មានឯកឧត្តមទេពអាសនារិទ្ធបានផ្ដល់ការណែនាំនិងជំរុញដល់មន្ទីរព័ត៌មានខេត្តកំពង់ចាមបង្កើនការយកចិត្តទុកដាក់និងច្នៃប្រឌិតខ្ពស់ក្នុងការផលិតមាតិកាឲ្យកាន់តែមានភាពទាក់ទាញជាពិសេសតម្រូវទៅតាមការនិយមចូលចិត្តរបស់យុវវ័យដើម្បីផ្សព្វផ្សាយអប់រំអំពីគ្រោះថ្នាក់នៃព័ត៌មានក្លែងក្លាយថ្លែងបែបនេះនៅព្រឹកថ្ងៃទី5 ខែមិថុនាឆ្នាំ2026ក្នុងកិច្ចប្រជុំតម្រង់ទិសលើការងារព័ត៌មានសាធារណមតិនិងការអនុវត្តយុទ្ធនាការនិយាយថាទេចំពោះព័ត៌មានក្លែងក្លាយជំហានទី2របស់មន្ទីរព័ត៌មានខេត្តកំពង់ចាមឯកឧត្តមអ្នកនាំពាក្យបានសង្កត់ធ្ងន់ថាការផលិតមាតិកា Digital នាបច្ចុប្បន្នចាំបាច់ត្រូវឲ្យដើរទាន់ការវិវត្តនៃបច្ចេកវិទ្យានិងតម្រូវទៅតាមការនិយមចូលចិត្តរបស់ស្រទាប់យុវវ័យដែលជាអ្នកប្រើប្រាស់បណ្ដាញសង្គមសកម្មជាងគេគោលបំណងសំខាន់នៃការបង្កើតមាតិកាដ៏មានភាពទាក់ទាញនិងច្នៃប្រឌិតទាំងនេះគឺដើម្បីពង្រីកវិសាលភាពនៃការផ្សព្វផ្សាយនិងអប់រំសាធារណៈអំពីផលប៉ះពាល់និងគ្រោះថ្នាក់ដ៏ធ្ងន់ធ្ងរនៃព័ត៌មានក្លែងក្លាយនៅក្នុងសង្គមឯកឧត្តមទេពអាសនារិទ្ធបានបន្ថែមថាតាមរយៈការកែប្រែទម្រង់នៃការផលិតមាតិកាឲ្យមានភាពរស់រវើកវានឹងជួយឲ្យសារអប់រំនិងព័ត៌មានពិតអាចជ្រាបចូលទៅដល់ស្រទាប់យុវជនបានយ៉ាងច្រើនងាយស្រួលនិងមានប្រសិទ្ធភាពខ្ពស់ដែលជាខែលការពារដ៏រឹងមាំក្នុងការទប់ស្កាត់ការរីករាលដាលនៃព័ត៌មានមិនពិតក្នុងសហគមន៍ឯកឧត្តមទេពអាសនារិទ្ធក៏បានលើកទឹកចិត្តដល់មន្ត្រីព័ត៌មានទាំងអស់ត្រូវបន្តអភិវឌ្ឍសមត្ថភាពបន្ថែមលើការងារបច្ចេកទេសនិងការបង្កើតតម្រង់មាតិកាថ្មីៗដើម្បីធានាថាព័ត៌មានពិតនិងមានប្រយោជន៍អាចជ្រាបចូលទៅដល់គ្រប់ស្រទាប់វណ្ណៈក្នុងសមាគមបានយ៉ាងទូលំទូលាយ